គ្រប់នឹងជម្រាបសួរបងប្អូននៅក្នុងFacebook Page និង Channel YouTube របស់ខ្ញុំទាំងអស់គ្នាចា៎ហ្នឹងគឺខ្ញុំធ្វើការឆាសាច់ជ្រូកជាមួយស្ពៃជូរបងប្អូនគឺថាមួយមុខទៀតហើយឆាទៀតហើយចា៎អញ្ចឹងតាមតាមទស្សនាទាំងអស់គ្នាពីរបៀបឆាបងប្អូនចា៎ចូលបងប្អូនឥឡូវយើងធ្វើការលាងជាមួយស្ពៃជូរបងប្អូនយើងឲ្យស្អាតណាស្ពៃជូរសាច់ជ្រូកដែលយើងទិញពីផ្សារមកគឺយើងលាងឲ្យស្អាតចា៎សម្រាប់មុខម្ហូបខ្ញុំថ្ងៃហ្នឹងគឺចំណាយអស់តិចទេបងប្អូនចា៎សម្រាប់ស្ពៃជូរនឹងខ្ញុំទិញអស់ 2000 រៀលហើយជាមួយនឹងសាច់ជ្រូកអស់ 3000 បងប្អូនអញ្ចឹង 5000 រៀលសម្រាប់មុខម្ហូបខ្ញុំហ្នឹងណាយើងលាងឲ្យស្អាតហើយយើងជូតទឹកចេញស្អាតបងប្អូនចា៎គឺទឹកថ្មីលាងជាមួយសាច់ជ្រូកបងប្អូន 3000 អញ្ចឹង 5000 បាទអូខេឥឡូវយើងមានសម្អាតហើយអញ្ចឹងយើងទៅហាន់ស្ពៃជូរហើយនឹងហាន់សាច់ជ្រូកដើម្បីឆាបងប្អូនយើងធ្វើការហាន់ជាមួយស្ពៃជូរបងប្អូនសម្រាប់ខ្ញុំឆាគឺមានខ្ញុំហាន់แบบហ្នឹងបងប្អូនចាបងប្អូនប្រើជ្រុំដែរបងប្អូនប្រើលាងស្ពៃជូរហើយដល់សាច់ជ្រូកគឺសម្រាប់លាងប្រហែលសម្រាប់សាច់ជ្រូកគឺបងប្អូនទៅជួយបានអត់ចាប់តាក់ឆ្ងាយទេ The misery The ecstasy The finer thing you សម្រាប់បន្លែសាច់របស់ខ្ញុំគឺអូខេហើយបងប្អូនតោះទៅឆារបស់គ្នាណាបងប្អូនឥឡូវសាច់ជ្រូកI feel so much. I just love what you do to me. បងប្អូនខាងអត់ចូលខាងឡើងក៏អត់ឡើងទៅសាច់ជ្រូកបងប្អូនធ្វើការដាក់ DJ ជាមួយសាច់ជ្រូកហើយសម្រាប់ឆានគឺអត់បានអ្វីបងប្អូនថាស្ពៃជូរហ្នឹងគឺយើងមានជាតិប្រៃហើយយើងអាចដាក់ស្ពៃច្រើនក៏ដូចច្រើនដាក់ជាមួយស្ករត្នោតគ្រឿងផ្សំមានតែប៉ុណ្ណឹងទេបងប្អូនគឺដាក់ប៉ុណ្ណឹងទេយើងអត់មានខំថតអីទេយើងដាក់សាច់ចូលដើម្បីលើឲ្យឈ្ងុយជាមួយគ្រឿងជាមួយខ្ទឹមចូលទៀតណាសាច់យើងចូលទៀតឆ្អិនហើយធ្វើការស្ពៃជូរចូលណាបងប្អូនរកស្ពៃជូរឆាប់ចំបាក់And then you touch I feel so much I just love what you do to me Chàoបងប្អូនតាមគ្រប់ម្ហូបទាំងអស់គ្នាជាមួយសាច់ជ្រូកបងប្អូនជួយខ្ញុំឲ្យមានស្បែកឆ្ងាញ់ Then switch it up and treat me right You promise sun but you bring rain I still love what you do to me The highest highs The lowest lows You take me to តាមបងប្អូនទាំងអស់គ្នាអរគុណច្រើនសម្រាប់ការតាមដានទស្សនាពេលវិធីធ្វើម្ហូបរបស់ខ្ញុំណាបើចង់មើលវីដេអូបន្តទៀតសូមជួយ follow page ហើយនិង subscribe នៅក្នុង YouTube របស់ខ្ញុំមួយផងអរគុណបាយបាយជម្រាបលាជួបគ្នាវីដេអូក្រោយ